្វាំងណាបាក់អានគ្រូថប់លើតំលើម្ដងនេះដាច់លើមិនដាច់ឃើញហ៎ណាមួយណាអត់ឃើញមែនណាមែនទេរៀងដូចនេះរៀងដូចអូននៅលើនោះវិញរៀងដូចកេងកងដែររៀងគ្នា